Không phải tổ. But we want to do something because we believe that this is what true religion is about. ទោះបីយើងមានគ្នាតិចក៏ដោយតែយើងនៅតែធ្វើការនេះដោយសារយើងជឿថាកិច្ចការដែលក្រុមសាសនាធ្វើគឺព្រះអង្គមិនមែនគាត់តែឲ្យទៅសួរសុខទុក្ខទេប៉ុណ្ណឹងទេប៉ុន្តែនាំមកនៅអាហារខ្លះដែរ So I hope you continue to put your hope in Jesus. ខ្ញុំជឿ Vàបងប្អូននៅនេះជាជាជំរំរបស់ពួកគាត់ដែលស្នាក់នៅបាទយើងមកចែក20គ្រួសារអញ្ចឹងយើងអត់មកចែកនៅនេះទេយើងណាត់បងប្អូនយើងទៅជួបនៅខាងក្រៅ20គ្រួសារមួយគោយន្តនឹងអស់សឹកក្បាលគោយន្តអូខេឥឡូវយើងទៅពីកន្លែងទៀតហ្នឹងហើយទៅបានពីកន្លែងចិត្តពេញចឹងនេះ11គ្រួសារណា11គ្រួសារឡើយហៅបងប្អូនយើងផងអូនចង់ទិញស្ករគ្រាប់ឯក្នុងជំរំអីទិញនេះមុនយើងធ្លាប់ឮសូអូនោះបាសាំងទឹកកន្លែង water បងប្អូនយើងកំពុងចែកសាច់ក្រកត្រីបាទត្រីងៀតនិងសាច់ក្រកทำไมเกลือมาเป็นจำเพาะเรื่องตำๆเพราะอันนี้ไอ้จังแล้วมันคนไปหาตึงไฟมันติด อะไรอัดยอดตังมา อันนี้บ้านมันย่อยมาเตะเคยจำก็ไปหาตึงไฟ เชิงถอย จำจะสิขวดเทียจำจะสิขวด ไทยปีสิขอแพม จำจะสิขวด เลื่อนติ๊กเลื่อนไทยปีสิขอแพมดำ